នៅដាក់វិជ្ជាផ្នែកពុកលោកទីប្រសពបានជួបគ្នាទីក្នុងទីនេះនោះថ្ងៃសុខបាទថ្ងៃនេះថ្ងៃសុខសិរីថ្ងៃចេញឆ្នោតមេហ្គាមីលៀនបាទបាទមានតែខ្ញុំចង់ជម្រាបថានៅ58ថ្ងៃបរិបទាំងថ្ងៃអាទិត្យដែលជាថ្ងៃបោះឆ្នោតនោះផងក៏នៅសល់59ថ្ងៃគាត់ក៏នឹងមានការរេរខោនកាយលឿងមួយឆាកធំដែលត្រូវចំណាយថវិកាជាតិដល់ទៅជាង50លានដុល្លារព្រោះសហរដ្ឋអាមេរិកក្តីសហភាពអឺរ៉ុបក្តីគេមិនជួយបាទគេមិនឲ្យលុយទៅកូជូបដូច្នេះរដ្ឋាភិបាលអាខ្វាងក៏ចាំបាច់ត្រូវស្កាស់លុយណាចេញមកដើម្បីបង់ថ្លៃឆាកលខោនដែលក្រាន់ដែរដើម្បីឲ្យពិភពលោកគេបានដឹងថានៅស្រុកអត់ច្បាប់អត់ទម្លាប់ដោយកម្ពុជាយើងនេះគណៈនេះគួរអាចោលប្រៃដែលវាមិនគោរពច្បាប់របស់មនុស្សជាតិសម័យថ្មីក៏មានការបោះឆ្នោតនឹងគេដែរបានអាចចំណាយខ្វាងដល់កាន់តែយូរទៅវាក៏ធ្វើខ្លួនជាសត្វមេរិឆានឲ្យឃើញកាន់តែច្បាស់វាចង់ឲ្យគេទទួលស្គាល់ថាវាប្រាប់ដៅអំណាចត្រឹមត្រូវតាមច្បាប់ថាវាបានទទួលការគាំទ្រពីប្រជាពលរដ្ឋខ្មែរឲ្យវាអាចជិះចិនពួកគេបានតាមបែបលទ្ធិប្រជាធិបតេយ្យឥតខ្ចោះទាំងដែលវាបានធ្វើអ្វីៗគ្រប់យ៉ាងគ្រប់វិធីដើម្បីសម្លាប់លទ្ធិប្រជាធិបតេយ្យនោះតើអាចជំគួតអំណាចផ្នែកទូលរូបនេះវាល្ងង់ឬវាធ្វើជាល្ងង់ឬមួយចវាយចិនចវាយយួនរបស់វាបានខ្ចប់ប្រាប់ថាអង្គរជាតិមិនយូរមិនឆាប់ក៏គង់តែទទួលស្គាល់រដ្ឋាភិបាលចៅប្រៃរបស់វាដដែលនេះព្រោះទទួលស្គាល់វានឹងមកច្រើនអាណត្តិហើយអន្តរជាតិគេចង់ទុកឲ្យកម្ពុជាស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្ន status quo ដែលគេយល់ថាល្អប្រសើរជាងប្រទេសមានអសន្តិសុខឬសង្គ្រាមឆ្ងាយណាស់បញ្ហាវានៅត្រង់ថាតើសង្គ្រាមរវាងអ្នកណានិងអ្នកណាប្រកខ្មែរសប្តាហ៍ថ្ងៃនោះវាមានតែពួកអាកញ្ចេះយួនប៉ុណ្ណោះដែលមានអាវុធមានកងទ័ពមានកងកម្លាំងប្រដាប់អាវុធតើមានអ្នកណាមានទ័ពទីអីអាចទៅប្រឈមនឹងពួកវាបានបើនឹងមានការចលាចលក៏មានតែការបង្ក្រាបព្រៃផ្សៃដោយពួកអាទិហេនខាត់យងពួកអាសេនាងារពួកអាបាត់ដៃទី3ទី4អីវិញវាទៅលើបាតុករអហិង្សាដែលពួកគាត់បើមានអាវុធក៏ប្រហែលជាដុំថ្មនិងដំបងតែប៉ុណ្ណោះព្រោះទោះជាជំពាងកៅស៊ូក៏គេចាប់មិនឲ្យលក់ទៅហើយខ្មែរសប្តាហ៍ថ្ងៃបាក់ស្បាតលេងហ៊ានតដៃនឹងអ្នកណាទាំងអស់នៅខេត្តក្រចេះនឹងយូរមុននេះដែលមានការប៉ះទង្គិចដែលថាបន្តិចបន្តួចហ្នឹងតែវាបាញ់រោដោយឆាចំបាំងហើយអ្នកស្រុកត្រូវពួកអាចងរៃវាប្រលេះអស់សត20នាក់រោគខ្មៅមិនឃើញបាទមិនដឹងជាវាយកទៅដុតចោលឯណាអស់អ្នកស្រុកខ្មែរសប្តាហ៍ថ្ងៃសហគមន៍អន្តរជាតិត្រូវដឹងថាបើអ្នកឯងមិនជៀបសង្កត់ដាក់ទណ្ឌកម្មអាចងរៃខ្វាងនឹងរដ្ឋាភិបាលចៅប្រៃរបស់វាទេនោះគឺមានខុសពីកាលដែលពួកអ្នកឯងនៅស្ងៀមបណ្ដោយឲ្យពួកអាខៃខ្មៅពលពតវាសម្រាប់ខ្មែរវិលមានរយៈកាល3ឆ្នាំ8ខែឡើយខ្មែរសប្តាហ៍ថ្ងៃលែងមានប្រទេសជារបស់ខ្លួនឯងទៅហើយលែងមានរដ្ឋាភិបាលដែលជារបស់ប្រជាពលរដ្ឋទៅហើយអំណាចគ្រប់គ្រងសប្តាហ៍ថ្ងៃគឺជាក្រុមថ្មាតបាទជាក្រុមថ្មាតដែលកំពុងតែជញ្ជែងស៊ីគំរងខ្មែរយ៉ាងឈួតលេលាជាទីបំផុតក่อนយើងបានតាមសង្កេតមើលការស្លាប់បែបចលនាយឺតគឺបែប slow motion ស្លាប់បន្តិចម្ដងបន្តិចម្ដងនៃប្រជាជាតិខ្មែរយើងដូចមនុស្សត្រូវគេអាកោសម្រាប់ឈាមឲ្យខ្សោះអស់ពីខ្លួនបាទ59ថ្ងៃទៀតក៏ដល់ថ្ងៃបោះឆ្នោតតើខ្មែរគួរទៅបោះឆ្នោតដែរឬទេនេះនៅតែជាសំណួរដែលលានឬគ្រប់ទិសទីជាពិសេសក្រៅដល់ក្រុមលោកសំរាស៊ីបានចេញពាក្យស្លោកថានៅផ្ទះឈ្នះឯងហ្នឹងបានសេចក្តីថាមានសំឡេងស្រែកអើគឺពហិការកាបោះឆ្នោតលើនេះគេសួរខ្ញុំដែរស
ថាតើខ្ញុំយកយ៉ាងណាយកស្របទេនឹងគំនិតនេះជាពិសេសពេលនេះដែលអាចចង្រៃខ្វាងវាក៏យល់ព្រមទទួលស្គាល់ថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិមិនត្រូវបោះឆ្នោតក៏ប៉ុន្តែវាបន្លាចគេវាគំរាមគេថាអ្នកណាយកពណ៌ជ្រលក់សក់មកលាបម្រាមដៃក៏មិនជាប់គុកតែនេះវាជាសិទ្ធិរបស់គេតើបើដៃគេប្រឡាក់ពណ៌ឬចាប់គេដាក់គុកមិនអាចចង្រៃយកវាបន្លាចគឺវាថាអ្នកណាដែលមិនមានម្រាមដៃប្រឡាក់មឹកខ្មៅនឹងគឺជាអ្នកមិនរបស់ឆ្នោតគឺជាអ្នកប្រឆាំងនឹងពួកវាហើយពួកវាក៏អាចនឹងតាមធ្វើបាបផ្សេងផ្សេងខ្មែរកំពុងតែបាក់ស្បាត្រាប់ផងខ្លាចផងដូច្នេះក៏ត្រូវបង្ខំចិត្តទៅបោះឆ្នោតខ្ញុំយល់ស្របបាទខ្ញុំយល់ស្របថាខ្មែរអ្នកជានឹងកត់ដីទៅបោះឆ្នោតឡើយព្រោះបោះឲ្យងាប់ក៏អាខ្វាងវានៅតែឈ្នះតែអញ្ចឹងដដែលទៅបោះធ្វើខ្មោចលងអីបាទខ្ញុំនិយាយហើយនិយាយទៀតថាការបោះឆ្នោតលើនេះវាមិនខុសពីលើកមុនៗឡើយគឺវាមិនសេរីមិនយុត្តិធម៌ត្រូវតែសោះអ្នកណាទទួលស្គាល់លទ្ធផលការបោះឆ្នោតលើនេះចាំជាមនុស្សភ្លីភ្លើរងាលងើល្មិតរងងពេញទីបាទជាមនុស្សលំអៀងមានភ្នែកតែឥតប្រស្រីចុះបាទឆ្កែខ្វាក់វាឆ្លាប់បានចេញមកកំញើញតាមវិធីចៅព្រៃរបស់វាទៅហើយថានឹងមានសង្គ្រាមស៊ីវិលនិងសង្គ្រាមជាមួយនឹងយួនបើគណបករបស់វាកាន់ឆ្នោតនឹងដូច្នេះវារឺនឹងប្រមកាន់ឆ្នោតបាទសង្គ្រាមដែលច្រើនដែលនៃប្រវត្តិសាស្ត្របានកើតទៀតវិធីការកើតប្រកបសង្គ្រាមផ្ទៃក្នុងនឹងកើតប្រកបសង្គ្រាមផ្ទៃក្នុងខ្លះជាការគោះបណ្ដាញណាណាឲ្យព្រមឲ្យចាប់ទៅវិញប្រាប់ទៅហើយទៅស្មានណាបងហូតឡៃរហូតឡៃចូលប្រទេសកម្ពុជាជាជាសង្គ្រាមផ្ទៃក្នុងនិងសង្គ្រាមជាតិប្រទេសថាជាប្រព័ន្ធទេមានមតិខ្លះទៀតថាលោកសំរងស៊ីមិនគួរបញ្ជាឲ្យអ្នកគ្រប់គ្រងធ្វើពហិការនៅផ្ទះស្នាក់នៅឬស្នាក់យ៉ាងស្រួលអីនោះព្រោះជាការជួយឲ្យគណៈបក CPP អាយុនតន្តោបវាបង្កើតមកនឹងស្នាក់កាន់តែច្បាស់ដោយសារចំនួនភាគរយដែលគណៈបកនេះនឹងបានទទួលពីទៅវិញគេថាបើលោកសំរងស៊ីរាញ់ជាតិមែនគួរតែជំរុញឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិទៅបោះឆ្នោតឲ្យគណៈបកទូទៅដទៃទៀតដូចជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមខ្ញុំថាទៅបន្ទោសលោកសំរងស៊ីរឿងនេះក៏មិនត្រឹមត្រូវបាទព្រោះលោកបានហៅបកទូទៅទាំងអស់នោះថាជាបកអាចគឺបកដែលមានតែក្បាលឬលោកក៏ហៅថាបកអំពិលអំពែកដែលបន្តិចបាក់បន្តិចឃើញនោះតាមពេតបាទទាំងអស់គឺទាំង19គួរតែនាំគ្នាធ្វើពហិការព្រោះពួកអ្នកឯងដឹងហួសពីដឹងទៅហើយថាទៅចោះឈ្មោះបោះឆ្នោតលើនេះគឺក្រិនតែទៅបង្ខំទឹកឲ្យពួកអាដេរិឆានខ្វាងតែប៉ុណ្ណោះពួកអស់នឹងភ្លើឬលងិតលងងរហូតមើលមិនឃើញឬមួយនឹកស្មានថាប្រជាពលរដ្ឋខ្មែរគេមើលមិនឃើញថាបាក់រយរយទាំងអស់នេះមានបំណងចង់ផ្ដល់វិជ្ជានុគលភាពឬភាពស្របច្បាប់ឲ្យប្រជាជនដែលយួនបង្កើតតែប៉ុណ្ណោះនោះបាទសរុបសេចក្ដីទៅខ្មែរយើងក្នុងស្រុកក៏បីធ្វើពហិការតែមិនមែនធ្វើពហិការទៅទេនោះទេត្រូវធ្វើបាតុកម្មប្រឆាំងនឹងការចាប់លោកកឹមសុខាដាក់គុកទាំងបំពានលើរដ្ឋធម្មនុញ្ញយ៉ាងច្បាស់ត្រឡែកតែម្ដងបាទមិនដូចបានជាខ្មែរយើងមិនយករឿងនេះធ្វើជាលេសក្នុងការក្រោកឡើងផ្ដួលរំលំពួកអាចង្រៃឲ្យវាវិនាសសន្តិអស់ពីកម្ពុជាទៅគេហាយ៉ងនេះហាយ៉ងនោះអាហ្នឹងគឺតើពង្រឹងអាច្បាប់នឹងទៅណាយគេគឺមិនដំដាក់អាទេគឺទៅប្រដឹងចេញពីអរែងទៅជីវៀបដោយអរែងណែដោយគំចាក់ដេញព្រមលក្ខរីចេញអត់ឲ្យជាប់ឆ្នោតណាព្រមអ្នកឯងមិនបានចាប់ខ្ញុំណាដោយសារធ្វើខុសច្បាប់ហើយយើងកន្លងទៅបានតំថាខ្ញុំថាមើលរឿងរបស់ខ្លួនមិនមើលចូលមិនចឹងអាចទៅធនលៀបពោជាមាលគ្រាជាគេជាឯងវាបង្កើតហើយឡើយបានតែកែតម្រង់កែតាំងទៅកែច្បាស់ជាកែរបស់ឧបចំកែគឺទៅកែយ៉ាង
អាវត្តរលៀបពណ៌យឺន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 មិនមកដល់ការជំនួយយឺនក៏នឹងតែសម្រាប់ខ្លួនវាវាមិនចាំបាច់ជេរទេវាចាប់ជេរតម្រងវាចាប់គេថាគេក្បត់ទៀតបាទបាទដូចជាលោកកឹមសុខាជាដើមនៅក្នុងគុកវាមិនចាំបាច់ជេរទេគឺវាចាប់តម្រងបាទហើយម្យ៉ាងទៀតវាព្រិចខ្លួនទៅថាគឺខ្លួនវានឹងឯងហើយដែលបានប្រកាសប្រាប់ខ្មែរគ្រប់រូបឲ្យបានដឹងថាវាគឺជាអាយ៉ងយួនវាមានតែនៅពីលើក្បាលមកខ្ញុំសូមនិយាយតែត្រង់ព្រោះថាចាំឲ្យនិយាយត្រង់ទៅត្រង់មកបើត្រង់ទៅត្រង់មកខ្ញុំតែនិយាយត្រង់ហើយនិយាយឲ្យប្រជាជនខ្មែរបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង13នាក់ខ្ញុំអាយ៉ងវៀតណាមហើយរឿងខ្លាចយួនលើកត្រាប់មកវាយខ្មែរដែលក្រិនតែខ្មែរតវ៉ាថាយួនឈ្លានពាននោះអាចង្រៃនេះក៏វានិយាយបន្លាចអ្នកណាអីក៏វាងាយងាយម្ល៉េះអាចនឹងគួរដែរដូចយ៉ាងនេះមានស្ដាប់ជាទីគ្រប់ប្រភពប្រាប់មកនិយាយពីរឿងការបោះឆ្នោតម្ដងទៀតតើបោះឆ្នោតបែបលេងល្ខោនបាសាក់ល្ខោនកៃរឿងនេះប្រកាសជាសញ្ញានៃលទ្ធិប្រជាធិបតេយ្យពិតមែនឬតើអានរក់ខ្វាងវាបានព្យាយាមបំផិនភ្នែកអ្នកណាបាទក្នុងពេលនេះពីនោះកាលពីម្សិលមិញខ្ញុំបានលើកយកអត្ថបទរបស់លោកបណ្ឌិតកាប៉ាពីណេតមកអានស្ដីពីផលវិបាកនៃការនៅស្ងាត់ស្ងៀមរបស់មនុស្សល្អនៅចំពោះមុខអំពើអាក្រក់នៅកម្ពុជាបាទហើយមានត្រង់នេះដែលលោកកាប៉ាពីណេតបានអធិប្បាយពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតក៏ប៉ុន្តែការបោះឆ្នោតនេះគឺក្រាន់តែជាដំណើរការមួយនៃលទ្ធិប្រជាធិបតេយ្យតែប៉ុណ្ណោះលទ្ធិប្រជាធិបតេយ្យសារជាពេញលេញតម្រូវមួយឲ្យមានការទទួលស្គាល់និងការអនុវត្តនូវគោលការណ៍សិទ្ធិស្មើគ្នា Equal Rights ឱកាសស្មើគ្នា Equal Opportunity និងការទទួលស្គាល់ដូចគ្នា Equal Treatment ឬដើម្បីឲ្យងាយចាំខ្ញុំសូមជូនពាក្យកាត់ថា ROT 2ឲ្យអភិបាលឬមន្ត្រីគ្រប់គ្រងទទួលការផ្លាស់ប្ដូរ Change or Replaceស្របទៅតាមបទបញ្ញត្តិរដ្ឋធម្មនុញ្ញ3ឲ្យប្រជាពលរដ្ឋដែលមានចំនួនច្រើនជាងគេមានអធិបុលឬទំនួនលើការសម្រេចធំធំដោយជ្រើសរើសបេក្ខជននិងគណៈបកនយោបាយឲ្យកាន់កាប់តំណែងនយោបាយផ្សេងៗនៅក្នុងរបបគ្រប់គ្រងដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យប្រកបឬលទ្ធិប្រជាធិបតេយ្យសារជាតិអាចមានវត្តមានបានលក្ខខណ្ឌជាមូលដ្ឋានចំនួន3ត្រូវតែបានបំពេញជាមុនសិនគឺទី1ត្រូវមានការប្រកួតប្រជែងដែលមានសារៈសំខាន់រវាងក្រុមនានានិងបុគ្គលនានាក្នុងការដណ្ដើមយកតំណែងណាមួយនៅក្នុងរដ្ឋាភិបាលទី2ត្រូវមានការចូលរួមនយោបាយរបស់ពលរដ្ឋដោយសកម្មនិងដោយមានកម្រិតខ្ពស់ក្នុងការជ្រើសរើសមេដឹកនាំនិងគោលនយោបាយនានាទី3ត្រូវមានសេរីភាពCivil និងនយោបាយដើម្បីធានារ៉ាប់រងភាពសុចរិតត្រឹមត្រូវនៃការប្រកួតប្រជែងនយោបាយនិងការចូលរួមនយោបាយទី1និងទី2ខាងលើនេះលក្ខណៈទាំង3គឺគ្មានទេនៅប្រទេសខ្មែរក្រិនតែមានការរៀបចំបោះឆ្នោតតាមកំណត់ពេលដូចម៉ោងគ្នាចូលរៀនក្រិនតែមានក្រុមនិងបុគ្គលចូលឈ្មោះការប្រកួតប្រជែងតម្រៀបជាជួរធ្វើតាមមានរូបកម្មបង្គ្រប់កិច្ចនឹងក្រិនតែមានពលរដ្ឋទៅចលក់មរៀងដៃថាបានបោះសន្លឹកស្ដោតដែរវាមានគ្រប់គ្រាន់ថាមានលទ្ធិប្រជាធិបតេយ្យសារជាតិហើយអ្វីដែលត្រូវតែខ្លាចនោះគឺបើបណ្ដោះក្របពូជលទ្ធិប្រជាធិបតេយ្យមិនបានទេស្មៅព្រៅចង្រៃវាក៏នឹងដោះវាទីពេញពេញដីឃ្លីល្អនៃប្រទេសកម្ពុជាហើយរបបផ្ដាច់ការវាមិនដោះចេញពីព្រៃទន្ទ្រានដីល្អក្នុងមួយថ្ងៃនោះទេគឺវាស៊ីរៀលដាល់មួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបើខ្មែរយើងនៅមិនព្រមដឹងខ្លួនហើយនៅតែបន្តចិត្តគំនិតនិងអរិយាបទថាអ្វីក៏ចេះតែល្មមថ្ងៃអង្សារក៏នឹងមកដល់ប្រជាជាតិខ្មែរក៏នឹងរលាយរលត់ហើយបាទហើយនៅស្រុកខ្មែរវាមានការគោរពនៅលក្ខខណ្ឌទាំងអំបាលមនុស្សដែរឬទេខ្ញុំថាដូចជាគ្មានទេបាទហើយលោកនេះមិនស្ដាប់ជាទីគ្រប់ប្រដានឥឡូវនេះយើងមកនិយាយពីអាខ្វាងដែលវាបានគំរាមតាមវាយខ្មែរអូស្ត្រាលីដែលចង់ដុតរូបទីងងរបស់វាថ
ថាវានឹងតាមវាយគេដល់ស្ទះកាលពីខែកុម្ភៈដើមឆ្នាំនេះសូមប្រាប់ទៅអាអ្នកត្រៀមធ្វើបាតកម្មមុខរបស់លោកឯងត្រូវចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងអាអ្នកធ្វើបាតកម្មនៅកណ្ដាលត្រៃលោឡានៅកណ្ដាលទៅហើយទៅធ្វើទៅស្រែកទៅណាស្រែកទៅប៉ុន្តែសូមប្រាំកុំដកលូបអីផងដកលូបឲ្យតាមមកស្ទះតែទៅហើយបាទហ៊ានតែធ្វើរូបហើយចុះរូបស្វាជំនឿរឿងហើយខ្ញុំប្រោប្រាជ្ញទៅហ្នឹងបាទហ៊ានតែធ្វើរូបអាអីទីគោរូបខ្ញុំយកទៅរកហើយតាមໄວដល់ស្ទះហើយច្រើហើយបាទនេះយើងស្ដាប់ទឹកទៅឲ្យមានបាទទឹកឲ្យមានទឹកទៅទេទេមានទឹកវាយដែរមានទឹកទៅតាមដល់ស្ទះអត់ទេក៏បួចចោលទៅក៏ប៉ុន្តែដោយមានវិជាពីចវាយរបស់វាមិនដឹងជាចវាយយួនចវាយចិនទេតែគេថាអាខ្វាក់ឯងនិយាយបែបហ្នឹងវាដូចជាយូកូនខ្លាំងពេកពិភពលោកគេមើលងាយរហូតអាចប៉ះពាល់ដល់ម្ចាស់ឆ្កែខ្វាក់ឯងហ្នឹងដូច្នេះអាខ្វាក់ក៏ប្រញាប់ប្រញាប់ដូររឿងណាបែរជាទៅបញ្យុះឲ្យខ្មែរដែលស្អប់វាមួយពិភពលោកទៅដុតឬវាបំផ្លាញងាកនៅតាមវត្តឯណាយនោះទៅវិញប្រហែលថ្ងៃនេះសូមប្រាំទៅយកគ្រូខុនតែរបៀបនឹងដុតអត់ត្រីសោះដុតខុសហើយបើចង់ដុតគ្រូខុនតែគឺដើម្បីឲ្យហ៊ុនតែស្លាប់ពីទីតមួយសូមប្រាប់ដល់ការហ៊ុនតែឆ្នាំរូបគឺមានចន្ទត្រីរកទៅរកតាមដុតគ្រូគ្នាផងតាមវត្តតាមរាមដុតគ្រូគ្នាផងអារម្មណ៍របស់ហ៊ុនតែណាអាដុតក្រុមទៅអត់ទេអានេះអត់ទេអត់ទៅអត់ទេទេហ៊ុនសែនគឺប្រកាសជានរោគឆ្នាំនេះយ៉ាងទេហើយរោគឆ្នាំនេះគឺថាតើតារោគនេះនោះនៅជាប់នៅវត្តបាននៃប្រវត្តិរាជត្រូវជួយប្រាប់ជួយប្រាប់ក្រុមភ្នាទៅជត់របៀបទាំងដុតអត់ទៅអត់ទៅហ៊ុនសែនទៅទៅវិញប្រហែលថ្ងៃនេះបាយហ៊ុនសែនគឺថាមានពេលខ្លះចង់រមៀលជ្រុលថាពីដុតដល់ពីដុតវាលងាហូបវាអត់ទៅវាអត់ទៅប្រាប់យកតែបន់ទៅចុះបើចង់ឲ្យហ៊ុនតែមកហើយគាត់ទៅធ្វើរូបនេះយកទៅដុតក៏វាអត់យើងរត់ទៅទេព្រោះបារមីរបស់ហ៊ុនតែនៅជាប់ជាមួយនឹងនេះដែលនៅក្នុងវត្តយកដើរដុតទៅកន្លែងណារៀបមាសនៅក្នុងវត្តចាប់ប្រហែលនៅអូសាលីឬនៅប្រទេសប្រទេសគឺតាមរដ្ឋរបស់ទីហើយឬក៏វៃកំពិតរូបនេះនៅក្រុមចៅរបស់បានដល់ឡោអឺហឺចូលឡើងចូលឡើងទៅទីគេដល់ទៅដល់ឯបានទៅបាត់ដែរណាហើយឆ្កែខំជើងយើងយើងទៅខំជើងឆ្កែវាក៏លំបាកដែរតែគ្រូយើងយើងគូឆ្កែក៏ពិបាកដែរប្រកបណាស្រីខ្មែរណាគេភ្លើដូចវារហូតដល់ទៅដើរបំផ្លាញរូបងារនៅតាមវត្តនោះទេព្រួយទៅវិញខ្មែរដែលស្អប់អាឆ្កែខ្វាក់រូបនេះគេអរគុណដែលវាបានផ្លិចខ្លួនប្រាប់ពីប្រអប់ដួងចៃឬចំណុចខ្សោយរបស់វាព្រៀបដូចក្រុងរាជដែលបានឆ្លោយមកប្រាប់ពីចំណុចខ្សោយរបស់ខ្លួនគឺបេះដូងមកកាលមកយើងដឹងថាពងហ្វាយឬអាគីឡេសហ៊ីលសរសៃពួរកែងជើងរបស់អាឈៀវរបស់អាខ្វាងនឹងគឺនាគដូច្នេះហើយតែយើងគួរធ្វើយ៉ាងណាបាទដើម្បីធ្វើអំពើដាក់ឲ្យវាលែងសល់ភាពជាមនុស្សមកចាំថ្ងៃក្រោយខ្ញុំនឹងលើកយកសំណើរបស់បងស្រីមេអ្នកស្ដាប់របស់ខ្ញុំម្នាក់មកជម្រាបពេលនេះខ្ញុំសូមនាំគ្នាធ្វើពិធីនេះស្ថាបនាហើយលោកអ្នកនាងនឹងបានឃើញថាវាស័ក្តិសិទ្ធយ៉ាងណាខ្លះថាមនុស្សចម្រៃដេរីឆានដោយអាខ្វាងរូបនេះចាំបាច់ត្រូវតែបញ្ជូនវាទៅនរកទាំងរស់តែម្ដងបាទ
លោកអ្នកនាងអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្វាគមន៍ឱកាសនេះជម្រាបមកលោកអ្នកនាងដែលជាសមាជិកសមាជិកាសហគមន៍បរិយអង្គរបាទលោកអ្នកនាងអាចទូរស័ព្ទមកសាកសួរពីបញ្ហាផ្សេងៗដែលលោកអ្នកនាងឆ្ងល់ឬចង់ជ្រាបតែប៉ុណ្្នឹងគម្រោងរបស់យើងនេះទូរស័ព្ទមករកខ្ញុំបានរាល់ថ្ងៃបាទចាប់ពីក្រោយថ្ងៃត្រង់ទៅគឺពេញមួយរសៀលនិងពេញមួយយប់តែម្ដងរហូតដល់ម៉ោង2ម៉ោង3ចង្ការម៉ោង4ម៉ោង5ភ្លឺក៏ខ្ញុំនៅធ្វើការរាយដែរបាទម៉ោងនៅឆ្នេរខាងកើតរបស់សហរដ្ឋអាមេរិកម៉ោងនៅញូវយ៉កបាទខ្ញុំនៅមិនតាន់ដូរទីកន្លែងទៅនៅអាបរៃអង្គរនៅឡើយទេព្រោះរងចាំឲ្យគេភ្ជាប់បណ្ដាញសេវាអ៊ីនធឺណិតឡើងវិញសិនព្រោះនៅទីនោះពុំមានអ៊ីនធឺណិតបាទខ្ញុំក៏ធ្វើការមិនបានបាទម្យ៉ាងទៀតដោយផ្អែកលើសំណើដល់ល្អរបស់លោកបងមុងប៉ាពីយ៉ុងដែលជាកុងសេយេរបស់គម្រោងយើងរបស់គណៈកម្មការនាយកយើងក្នុងឋានៈជាប្រធានថ្មីនិងជាតំណាងរបស់គណៈកម្មការនាយកទាំងមូលហើយដោយមានការគាំទ្រពីសមាជិកសមាជិការបស់យើងផងខ្ញុំសូមបន្ថែមចូលក្នុងលក្ខន្តិកៈរបស់បរិយអង្គរនៅបាត់បញ្ញត្តិតថាសមាជិកពេញសិទ្ធិគ្រប់រូបមានកាតព្វកិច្ចក្នុងការជួយឧបត្ថម្ភគម្រោងប្រចាំឆ្នាំជាប្រាក់$100ដុល្លារក្នុងមួយហ៊ុនបាទតែសូមថ្លែងសមាជិកភាពនេះមានចាប់ផ្ដើមពីឆ្នាំ2018នេះទៅបាទហើយក៏នឹងបញ្ចប់នៅពេលណាដែលសហគមន៍របស់យើងអាចជួយខ្លួនឯងបានខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធគឺបានពីចំណូលដែលមកពីផលិតកម្មផ្សេងៗក៏យើងមានគម្រោងចង់ផលិតកសិផលឬក៏ផលិតផលផ្សេងៗបាទ cotisation ឬ membership fee នេះជាផ្នែកមួយនៃការធ្វើអំណោយចំពោះមជ្ឈមណ្ឌលវប្បធម៌ដែលតទៅនៃការខាងមុខនៅខេត្តនេះខ្ញុំនឹងបញ្ចូលជាសាខានៃមូលនិធិខ្មែរពិភពលោកដែលជាអង្គការមានស្វែងរកកម្រៃគឺយើងជា NGO ជាអង្គការដែលបានទទួលកូដ 501c3 មិនចាំបាច់បង់ពន្ធនោះហើយដូច្នេះមជ្ឈមណ្ឌលវប្បធម៌របស់យើងក៏នឹងជា NGO ដែលមានលេខ EIN មិនបាច់បង់ពន្ធការនេះធ្វើឲ្យគណៈកម្មការនាយកអាចចេញវិក័យប័ត្រជូនសមាជិកដែលបានធ្វើអំណោយបាទឧទាហរណ៍នេះគឺប្រាក់សមាជិកភាពនេះលែងតែហ៊ុនមកប្រាក់ហ៊ុនផ្សេងមកប្រាក់ចូលហ៊ុនពីព្រោះអានឹងវាជារបស់គម្រោងទាំងមូលក៏ប៉ុន្តែការជួយប្រចាំឆ្នាំនេះយើងអាចកាត់ថាយើងយកទៅជួយមជ្ឈមណ្ឌលវប្បធម៌ក៏អេសខោហើយមជ្ឈមណ្ឌលវប្បធម៌របស់យើងជា non profit បាទ non profit ដូច្នេះយើងអាចទទួលវិក័យប័ត្របាទសម្បត្តិអរគុណទទួលស្គាល់ថាបានធ្វើអំណោយមកបាទឲ្យច្រើនទៅយកទៅកាច់មានតែនឹងជា500ឡើងទៅឬស្អីហ្នឹងបាទប៉ុន្តែបើសិនជាយើងយកទៅបូកសំគាច្រើនករណីក៏អាចយកទៅកាច់ពន្ធបានច្រើនដែរបាទគឺពន្ធប្រចាំឆ្នាំបាទរឿងទាំងអស់នេះយើងគួរតែរៀបចំឲ្យមានតាំងតពីអើយមកហើយមានតែនោះបាទស្ដាយណាស់ដែរយើងពុំបានធ្វើមកពីយើងមានព្រមរោគនៃធីវីមកប្រចាំការក្នុងគម្រោងរបស់យើងទៅពុំមានអ្នកណាណែនាំឲ្យបានដឹងនឹងធ្វើនៅរឿងអស់នេះបាទទាំងនេះព្រោះថាប្រាក់ធ្វើទៀនធ្វើបុណ្យនឹងដល់គម្រោងជាច្រើនដូចជាសាងវត្តភ្នំជាព្រះពុទ្ធរូបអីអានឹងតែគម្រោងយើងបែងចែកដីមួយផ្នែកជាមជ្ឈមណ្ឌលវប្បធម៌ហើយយើងក៏នឹងធ្វើអញ្ចឹងបាទបើសិនជាយើងធ្វើពីអើយមកយើងក៏អាចយកប្រាក់នោះនោះទៅទូទាត់ក្នុងការបងពន្ធប្រចាំឆ្នាំបាននេះអាចជាប្រយោជន៍តែសម្រាប់លោកអ្នកនាងដែលជាខ្មែរអាមេរិកាំងបងពន្ធនៅអាមេរិកចំណែកឯនៅប្រទេសដទៃទៀតខ្ញុំមិនជ្រាបផងទេតែជាមិនបានទេមើលទៅណាយ៉ាងណាក៏ដោយពេលនេះយើងនៅមិនទាន់មាននៃជីវីនៅឡើយទេបាទកំពុងតែស្វែងរកអាចនឹងបានឆាប់ៗយើងរីតេនឲ្យមានមេធាវីមកដើម្បីយើងងាយស្រួលសូមឲ្យគេជួយធ្វើការផ្សេងៗបាទខ្ញុំសូមទទួលខុសផងដែរដែលមិនបាន
คิดปีเรื่องนี้ตั้งแต่ปิดดาวมาวอย่างนี้ตัวยำเครียดวัดปีเศร้าบ้างผมจึงเรียกตามตรองยำได้เพื่อไอ้ดังอ้อมยำดังรื้อไอ้ก็ระวังแต่มือบ่มน้ำบ่ามือบ่มน้ำจำเอาเนี่ยนะใจคิดเพื่อการนึ่งสังคมเลยโลกกันนะซับรอเจเนี่ยฝึกการเรื่องนึงการนาทีมันพัดก็มันบานใจถึงอ่อนกันป่วยได้นำมาต้นนึงไปนี่ก็มีสมาชิกบริอังโกเยื่อจับดามบังประสมาชิกกระเพียบประจำชั่งได้ขยมจุ่มเรียบออกมาอย่างนี้บรรดาบรรดาไอ้คนนู้นเป็นโลกอเล็กซานเดอร์รอหนึ่งเนี่ยใส่รังยีดีปีหุ่นบ่าโลกฮับไลหนึ่งเนี่ยใส่สระอื้อไลมือหุ่นมาดามเอียมารีเนตันบุญหงปีประเทศรังใบหุ่นโลกเตแซนตรกาลหนึ่งเนี่ยใส่โปไลปีหุ่นท้ายโลกขมวยวุฒิปรุ่มก็คอยหมอกปราบถาพญาลุยหมอกบองหายได้บ่าคงคงมันหมอกดาวโดยจะปีหรือใบหุ่นบางครั้งเชี่ยวชาญท่าเป็นนี่ยมในเย่ไอ้มือมัดก็เมียนตะเรืองลุยปีมัดก็ลุยขณะดาวโลกในเนียนจีจานเตอแต่ออสเตรียที่แรกกลาหนึ่งกลุ่มโรงระบายเยอะแต่หายนุ่งแต่ครั้งก็มันดังเคยอย่างอาเต๋ว่าเพราะบัดเมียนลุยเยอะก็เทอไว้เหมือนบานขณะนี้ลุยนกนองแข็งห่างจังเลยจ้ะนกน้องเป็นชีระบอมเรียงโก้นกสาวมวยเมินใบก้อนมาต่อให้ผมนั่งหายยังตัวการลุยขณะนี้โดยจุ่มเรียบน้องหายมาลองคิดคือเรื่องถูกพลังมายังต้องการเงินพลังบางเรื่องมันเงินพลังยังได้ตัวมุกมันรู้อีกไงมันเธอไอ้ก็มันบานยังใช้จำแบกเธอตัวเงินพลังเส้นยังเธอไอ้ก็มาเอาเงินพลังมาเส้นเดี๋ยวมันได้ตัวการไอ้อดพลังทำไมยังจะจัดแต่อดพลังจังมันเกี่ยวมันบานสุดไรบ้างใส่ใส่กันเอาขนมกบาใส่ใส่กันเอาขนมกบาต้องใส่ใจมากเอาไปเครื่องมาเดี๋ยวแผ่นตีเดี๋ยวกู้เดี๋ยวรูปใส่ใส่นั่งไอ้ยศตัวสมฉบับเก้มาอย่างเธอไอ้โรบานเม้นเพื่อสร้างเช็ดนะตอนนั้นยังจะจัดยังมาช้อมก็โดยตะเก้โดยตะไอ้นะยังเหมือนเต้นแต่ก็พี่ยิ้ม play by the book play by the rule นี่คือเชี่ยเปียกเล่าประมาณยังไงแต่น่ายังเงินพลองหายตัวยังไอใจได้จุนลงในเนียงคลาดาวปรับหน้าจองเมาทุกจะตัวสบายเราทีนี้ลำในมาช่วยเนี้ยก่อสร้างหรือก่อฝึกไอ้นึงไอ้เครื่องบานเตรียมเตรียมมาลำในเนียงคล่องยังเคยออกบานมาเห็นท้าปัญหาก่อสร้างสำนองสำคัญสำคัญหรือก็การบรรดาตุ้นทุกการดำดอกใบมวยเราเลิกไปได้ดอกทงตุลีเราเยอะนี่บ่าช่วยให้กิดช่วยให้กู้เยอะเถอะบ่าดิฉันสมรู้ในนี้แต่เราเหมือนตอนบังกรุบหนึ่งสมัยตาบังในกรุบมาเมียนดาวตือระรอยเนี่ยบ่าฮะนี่ยงกอบานอมเปียวเนี่ยมาการดองให้บ่าผมเอาถากยงเก่งเฉยเพราะถ้าไม่ก็บานจะโจมาฮะโจกับเครียดมาลองเต๋อบ่าบ่าปรัชนาจังช่วยจังพยาลุยมาพยามักยงเส้นให้ยงหนึ่งเรียบจำพยาจูนเตอเฮรันยึดมาทางเฮรันยึดให้หนึ่งใจชั่วปรับโลกเอาจิตช้าแต่โลกเราช่วยเพื่อบัญชีชั่วให้หนึ่งวัดไซหรือบ่บริยองโกให้หนึ่งมือเทียดให้โลกเทนเนสล็อกเช่นเพื่อสติฟิเคตมาสัญญาบัตรสัญญาตะจูนสัญญาประมกยมเป็นนี่ที่เราแจ้งเซ็นกับบ้านเราคงแบบใส่บริจุขมายบุโลกมีนอัตราบอกย่อมละให้บ้านมันเครียดเจ๊ยังสมปรับท้าแต่เล็กไปสับเบสใส่สับบุ้นไปสับเบสใส่สับบุ้นอักส์บริดจ์คอร์ดอักส์บริดจ์จะเสียยูเอ็กซ์ดีอาร์ไอดีจีอีอักส์บริดจ์คอร์ดแล้วซีซีสปริงฟิลด์เวอร์จิเนีย22151 22151 บัตรโทรศัพท์มาจำกับบ้าน 576 7478 7478 ได้ได้บ้าน 576 7478 7478